thì chị ấy mình này chị ấy dùng coi clear kia tích mùi hai đợt xa cồn mà ta lấy ở đây thế nhưng hiện đợt xa tại đây mình chia ở đây chị chẳng hay gì những thêm làm bạn tích những không cả chụp chung cái đồ chia đào trên mặt cây xong bây giờ mình hà này xong bây nếu mình nhẹ sắp tại thôi trongการចំណាក់ក្រៅប៉ុន្តែយើងមកនេះគឺសិតជាជួបទូននីតិរបស់យើងជាគ្រឹះបរិស័ទគឺយើងត្រូវតែទុកមកប្រែវិធានដើម្បីធ្វើការថ្វាយបង្គំហើយឥឡូវយើងកុំឲ្យខាតពេលវេលាដោយសារពេលវេលាប៉ុន8ជាងហើយយើងចាប់ផ្ដើមធ្វើការអធិដ្ឋានដើម្បីបើកកម្មវិធីនៅថ្ងៃនេះទាំងអស់គ្នាផងដែរពីព្រោះអាកេសនីតាវិរោវេដាជួបបង្គំនៅគុំនៅស្ថានសួគ៌ដោយគុណសូមអរគុណទ្រង់ដែលព្រះអង្គអញ្ញាតពេលវេលាដ៏បរិសុទ្ធសម្រាប់បុគ្គលមកជួបជុំគ្នានៅក្នុងព្រះរាជដំណើររបស់ទ្រង់ផងដែរព្រះអង្គហើយគុំសូមអរគុណដែលព្រះអង្គបានទានអាហារដែលពួកគុំបានបរិភោគហើយតាមរយៈអាហារផងទាំងនេះផងដែរពួកគុំបានបរិភោគចំអាចក្រពះក៏ដូចជាមានកម្លាំងម៉ែដើម្បីធ្វើការបម្រើទ្រង់នៅលើលោកីនេះផងដែរសូមឲ្យការបម្រើរបស់គុណទាំងអស់នេះពោពេញទៅដោយភាពបរិសុទ្ធដែលទ្រង់សពអាហារតីផងដែរព្រះអង្គហើយសូមឲ្យព្រះអង្គបានបោះសម្អាតក៏ដូចជាធូលីដីដែលនៅជាប់ខ្លួនប្រាំទូបង្គំគឺជាសាតាំងដែលកំពុងតែទាញពួកកូនក៏ដូចជាភាពមិនប្រក្រតីណាមួយសូមឲ្យព្រះអង្គបានបោះចេញពីខ្លួនទូបង្គំម្នាក់ក៏ដូចជាឲ្យពួកកូនពួកមិត្តភ័ក្តិរបស់ពួកកូនដែលពួកគាត់ឃ្លាតឆ្ងាយអំពីទ្រង់កុំឲ្យពួកគាត់ឃ្លាតឆ្ងាយឡើយសូមឲ្យពួកគាត់នៅតែនៅដើរនៅក្នុងផ្លូវរបស់ទ្រង់ផងដែរហើយកូនក៏សូមអធិដ្ឋានសម្រាប់ប្រទេសកម្ពុជាផងដែរសូមឲ្យប្រទេសកម្ពុជាពោពេញទៅដោយព្រះនាមរបស់ទ្រង់ផងដែរហើយបន្តិចទៀតនេះលោកគ្រូបង្រៀនធ្វើការបង្រៀនទូបង្គំម្នាក់ៗសូមឲ្យពួកកូនយល់តាមព្រះនាមបរិសុទ្ធកុំឲ្យពួកកូនយល់តាមអ្វីដែលពួកកូនចេះដឹងនៅលើលោកីនេះហើយគ្រប់កិច្ចការអធិដ្ឋានទាំងអស់កូនសូមអធិដ្ឋានក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនចូលមកដោយអធិស្ឋានហើយស្វែងរកព្រះអង្គខ្ញុំចូលនឹងប្រឡងបាំងបែកហើយខ្ញុំនឹងទូលអង្គវក្រុមពេលខ្ញុំមកទីស្ថានព្រះហងទ្រង់ធ្វើចលនាអធិស្ឋានអាចមើលដែលដៃខ្ញុំធ្វើមិនបានក្រុមពេលខ្ញុំមកទីស្ថានខ្ញុំខំត្រូវបានរើចេញលើមានខ្លាចជាត្រង់វិញប្រជាជាតិបាយរក
ត្រង់ប្រជាជីនបាយរកត្រង់ប្រជាជីនបាយរកត្រង់ព្រះអង្គរាល់វេលាតាមចម្រៀងសរសើរក្នុងចិត្តខ្ញុំនេះណាព្រះអង្គរាល់វេលាក្នុងរាត្រីអន្តកាលទ្រង់ជែកពន្លឺព្រះអង្គព្រះអង្គរាល់វេលាព្រះអង្គរាល់វេលាតាមចម្រៀងសរសើរក្នុងចិត្តខ្ញុំនេះណាព្រះអង្គរាល់វេលាក្នុងរាត្រីអន្តកាលទ្រង់ជែកពន្លឺព្រះអង្គព្រះអង្គរាល់វេលាព្រះអង្គរាល់វេលាក្នុងចម្រៀងសរសើរក្នុងចិត្តខ្ញុំនេះណាព្រះអង្គរាល់វេលាក្នុងរាត្រីអន្តកាលទ្រង់ជែកពន្លឺព្រះអង្គព្រះអង្គរាល់វេលាចម្រៀងសរសើរក្នុងចិត្តខ្ញុំនេះណាព្រះអង្គរាល់វេលាក្នុងរាត្រីអន្តកាលទ្រង់ជែកពន្លឺព្រះអង្គព្រះអង្គរាល់វេលា
은혜의 주 예수. sao vậy thằng ọt ní ta xin lỗi em đẹp quá hay muối ý bảy nhưng chưa về một bài đá đại chúng liên tục đang làm lại chết ta chúng là một cao thang xuống nông hành đấy nhưng chưa về Giêsu Christ đang chỉ về cho ta đang mua được một bè bè ống bằng số đồng niệm bằng một rung trà đấy đó làm lại những cái liên quan sọt đó rung tục về thì cho người chơi cá trong làm lại quân tiêu bị làm trong quan sự cốt hơi sọc trong trường quan trò bay ngày cày mốc trong miền trung rô làm với trong quan dân tới tham su cùng nơi khang sam rồi về đá trong đường dân một bên đầm bay chung nông trường rét kèm lúa lúa nông làm nhưng chưa có làm những bò sọt trong chung nông bò sọt trên sự con lúa lúa kia bồng ra phai sự ấy lộ rét hai năm chưa thái nhưng ban rô làm với nângประกอบชีวิตพระองค์พระเยซูคริสต์แล้วชีวิตออกก็ชีวิตเราอันก็ทางสู่เอาเนี่ย 기도하겠습니다. 사랑과 은혜가 많으신 하나님 아버지, បិតាដែលជាព្រះដែលពេញទៅដោយសេចក្តីស្រឡាញ់ដែលពេញទៅដោយព្រះគុណ 한 주간도 지켜주시고 보호하여 주셔서 តែ 감사합니다. ក៏សូមអរព្រះគុណផងទ្រង់ដែលទ្រង់ជាបានថែរក្សាផងពលរដ្ឋនៅរយៈពេលមួយសប្តាហ៍នេះផងដែរ 추운 날씨 가운데에서도 건강을 지켜주셔서 이렇게 예배에 나올 수 있게 하여 주시니 더욱 ហើយ 감사합니다. ពេលណាគុណរឹកតែអរព្រះគុណផងទ្រង់ដែលទ្រង់ជាបានថែរក្សាជីវិតបងប្អូនដូចជាសុខភាពកូនគ្នានៅក្នុងរដូវកាលដ៏សែនត្រជាក់នេះហើយកូនរបស់បានមកជាមួយនឹងសុខភាពល្អ 한 주간의 생활 가운데에 잘못한 모든 것들을 용서하여 주시고 크신 사랑으로 하나님 우리들을 품어주시옵소서. ហើយពេលណាសូមទ្រង់ដែលជាព្រះបានអត់ទោសនៅរាល់កំហុសខុសឆ្គងដែលកូនរបស់បានធ្វើអំឡុងពេលមួយសប្តាហ៍ដែលកូនមិនបានថ្វាយបង្គំទៅនេះផងដែរហើយសូមទ្រង់ដែលព្រះបានក្របាំងក៏ដូចជាថែរក្សាផងពលរដ្ឋគ្នាដែលពេញទៅដោយសេចក្តីស្រឡាញ់ដ៏ធំធេងរបស់ទ្រង់ 여호와는 나의 목자시니 내가 부족함이 없으리로다. ព្រះយេហូវ៉ាទ្រង់គឺជាអ្នកគង្វាលនៃខ្ញុំមិនខ្វះអ្វីសោះឡើយ 날마다 우리가 고백하며 살 수 있도록 하나님 도와주시옵소서. ពេលណាសូមឲ្យកូនរបស់គ្នាបានសារភាពនៅរាល់ទោសកំហុសក៏ដូចជាសេចក្តីស្រឡាញ់របស់ពលរដ្ឋគ្នាទៅកាន់ផងទ្រង់ជារៀងរាល់ថ្ងៃ 하나님 친히 우리를 목자 되셔서 이끌어 주시고 ហើយពេលណាសូមទ្រង់ដែលជាព្រះបានក្លាយជាអ្នកគង្វាលនៃកូនរបស់គ្នា 우리들 모두가 양같이 순종하며 목자를 잘 따르도록 도와주시옵소서. ពេលណាសូមឲ្យកូនរបស់គ្នាបានក្លាយជាកូនឈាមដ៏ស្លូដែលដើរទៅតាមអ្នកគង្វាលជាទ្រង់ 코로나로 인해서 대한민국도 캄보디아도 많이 힘듭니다. ពេលណាហើយដោយសារតែបញ្ហាកូវីដ -19 ដែលធ្វើឲ្យលំបាកមិនថាប្រទេសកម្ពុជាឬក៏ប្រទេសកូរ៉េនោះឡើយ 특별히 우리 캄보디아 친구들의 고국에 있는 부모님들을 기억하시고 형제들을 기억하셔서 건강을 지켜주시고 하나님 사랑 안에 무사할 수 있도록 도와주시옵소서. ហើយពេលណាសូមទ្រង់ដែលព្រះបាននឹកចាំអំពីបងប្អូនក៏ដូចជាឪពុកម្ដាយរបស់បងប្អូនរបស់គ្នាដែលនៅក្នុងប្រទេសកម្ពុជាផងដែរសូមថែរក្សាក៏ដូចជាការពារពួកគាត់ផងដែរ 오늘 나오지 못한 친구들이 많이 있습니다. ហើយពេលណានៅក្នុងថ្ងៃនេះផងដែរអ្នកដែលមិនបានមកចូលរួមថ្វាយបង្គំទ្រង់គឺមានច្រើន 하나님 나올 수 있도록 형편과 처지를 도와주시고 이 자리가 차고 넘쳐질 수 있도록 풍성해질 수 있도록 하나님 허락하여 ពេល 주세요. ណាសូមទ្រង់ដែលព្រះបានអនុញ្ញាតសូមទ្រង់ព្រះបានធ្វើការអស្ចារ្យសម្រាប់ឲ្យពួកគាត់បានចូលមកថ្វាយបង្គំជាមួយនឹងផងទ្រង់នៅទីនេះដែលពេញមានមនុស្សតែច្រើនដើម្បីនឹងមកដើម្បីថ្វាយបង្គំផងទ្រង់ 쉬어야 될 시간을 하나님 앞에 드리면서 찬양으로 통역으로 또 먼 곳 아산에서부터 온 우리 꾸멘과 메인과 라이진과 레베카를 하나님 복내려 주시고 하나님 더욱더 잘 믿을 수 있는 믿음을 허락해 주세요. ហើយពេលណាសូមទ្រង់ដែលជាព្រះបានប្រទាននៅព្រះគុណប្រទាននៅសេចក្តីជំនឿដ៏ធំទៅដល់បងប្អូនកូនទាំងអស់គ្នាដូចជាឡៃជីមដូចជាគូមែនដូចជាមេងហើយនឹងលក្ខណៈផងដែរសូមប្រទានព្រះពរដែលពួកគាត់បានយកនៅពេលព្រឹកដ៏សម្រាប់របស់គាត់បានមកទីនេះដើម្បីនឹងថ្វាយបង្គំដល់ទ្រង់ 나오지 못한 친구들도 속히 이 자리에 모두 모여 한글도 배우고
또 하나님 앞에 예배드릴 수 있도록 하나님 속히 허락해 주세요. ហើយពេលនេះសូមទ្រង់ដល់ព្រះបានអនុញ្ញាតសម្រាប់ពេលវេលាទីកំដៅសុខីដែលគាត់បានមានឱកាសដើម្បីឲ្យមកទីនេះដើម្បីនឹងរៀនព្រះគម្ពីរជាមួយគ្នាដូចជារៀនភាសាកូរ៉េជាមួយនឹងគ្នាផងដែរ 이제 목사님께서 말씀을 전하실 텐데 그 말씀 가운데 성령님께서 우리들에게 깨닫게 하는 은혜를 더해 주세요. ហើយពេលនេះសូមទ្រង់ដល់ព្រះបានបើកចិត្តដល់ពួកកូនរាល់គ្នាក៏ដូចជាគង់នៅជាមួយនឹងលោកគ្រូគង់វានៅពេលដែលគាត់ផ្សាយព្រះបន្ទូលផងទ្រង់ហើយក៏បានពេញទៅដល់ព្រះគុណរបស់ផងទ្រង់ 더욱더 큰 믿음으로 성장되어서 ហើយសូមឲ្យកូនរាល់គ្នាបានរីកធំធាត់ឡើងដោយនៅក្នុងជំនឿរបស់ផងទ្រង់ 친구들과 고향 부모님들 모두를 전도할 수 있는 능력도 허락해 주세요. ហើយសូមទ្រង់ដល់ព្រះបានប្រទាននៅកម្លាំងក៏ដូចជាធម៌ពលដែលកូនរាល់គ្នាអាចនឹងផ្សាយដំណឹងល្អរបស់ផងទ្រង់ទៅកាន់ឪពុកម្ដាយបងប្អូនដែលនៅក្នុងប្រទេសកម្ពុជាផងដែរ 오늘도 우리를 구원하여 주셔서 사랑하여 주시는 예수님의 이름으로 감사하며 기도드립니다. សូមអរព្រះគុណដល់ព្រះនាមព្រះយេស៊ូវគ្រីស្ទ 네, 여러분 반갑습니다. 자, 예, 반갑습니다. 감사합니다. 우리 친구들 항상 페이스북으로 온라인으로 또 함께 일하길 원합니다. ពេលនេះដែលបានជួបបងប្អូនទាំងអស់គ្នានៅថ្ងៃនេះផងដែរហើយយើងនឹងអរគុណដែលយើងតែងតែជួបគ្នាក្នុងការផ្សាយបង្គំអនឡាញនេះផងដែរហើយថ្ងៃហ្នឹងនៅក្នុងសូមឲ្យយើងបើកនៅព្រះគម្ពីរទៅលោកកបាត់ជំពូកទី36ខ1ដល់ខ8 លោកកបាត់ឆ្លងទៅទំនុកក្នុងការខ្ញុំមិនដឹងមិនទេមកខ្ញុំ 창세기 36장 1절부터 8절 말씀 같이 읽겠습니다. សូមឲ្យយើងបានអានទំនុកលោកកបាត់ជំពូកទី36ខ1ដល់ខ8ខ្ញុំអានមុនណាអានចប់នេះគេរហត់ណាចាំខ្ញុំសូមអានមុននេះជាបញ្ជីដំណរវងពីអេសាវគឺជាអេដុំ អេសាវគាត់យកប្រពន្ធក្នុងពួកកូនស្រីស្រុកកាណានគឺអដាជាកូនលោកសាហេហើយលោកបានជាកូនអណាដែលជាកូនស៊ីរីសាហេវី និងបាសម៉ាតជាកូនអ៊ីស្ម៉ាអែលហើយជាប្អូននៃបាយ៉ូត ហើយអដាមានបង្កើតអេលីផាឲ្យអេសាវហើយបាស្មាមានបង្កើតរេហូល នាងអហូលីបាម៉ាក៏បង្កើតយេហូយ៉ាឡាមនិងកូរ៉េនោះជាកូនរបស់អេសាវដែលបានកើតឡើងដល់គាត់នៅក្នុងស្រុកកាណាន រួចអេសាវក៏នាំប្រពន្ធកូនស្រីរបស់គាត់ព្រមទាំងពួកអ្នកនៅផ្ទះគាត់ទាំងអស់នឹងរងសត្វហើយនឹងរបស់ទ្រព្យទាំងប្រមាណដែលគាត់បានកើតនៅស្រុកកាណានចេញទៅស្រុកមួយគេពីយ៉ាកុបជាប្អូន ពីព្រោះទ្រព្យសម្បត្តិរបស់គេមានយ៉ាងសន្ធឹកនៅជាមួយគ្នាពុំបានស្រុកដែលគេសំណាក់នៅនោះមិនល្មមនឹងចិញ្ចឹមដល់គេបានទេព្រោះវងសត្វទាំងនោះ ដូច្នេះអេសាវគាត់តាំងពីលំនៅនៅក្នុងស៊ីហើយអេសាវនោះក៏ជាអេរ៉ម 아멘. 네, 오늘 설교 제목은 하나님의 선택으로 정해 보았습니다. នៅក្នុងព្រះបន្ទូលរបស់យើងថ្ងៃនេះយើងនឹងរៀនជាមួយគ្នាជាមួយនឹងការជ្រើសរើសរបស់ផងព្រះជាម្ចាស់ 예, 오늘 창세기 36장은 에서에 대한 이야기가 기록되어 있습니다. នៅក្នុងព្រះគម្ពីរយើងនៅក្នុងថ្ងៃនេះគឺនិយាយអំពីតួអង្គអេសាវ 끝까지 읽어보면 우리가 잘 모르는 이름들만 계속 기록되어 있고 별로 재미도 없습니다. បើយើងអានតទៅមុខទៀតនៅក្នុងនោះគឺយើងនឹងមានតួអង្គដែលយើងអត់បានស្គាល់អញ្ចឹងមានឈ្មោះជាច្រើនអាចនឹងអានទៅយើងអាចធុញ 그런데 창세기를 기록한 모세는 왜 이렇게 에서의 가족의 이름을 그 후손들의 이름을 36장 한 장에 이어서 길게 기록한 것일까요? តែយើងមើលនៅក្នុងព្រះគម្ពីរ36គឺយើងមានការកត់ដំណើរពូជរបស់កត់ដំណើរពូជឈ្មោះដំណើរពូជនៅក្នុងនោះ 그 이유를 알려면 그동안 이제 배운 내용을 다시 한번 복습을 해봐야 합니다. បើយើងចង់ដឹងអំពីមូលហេតុហ្នឹងយើងត្រូវរៀនអំពីយើងត្រូវរំលឹកវិញអំពីមេរៀនការពីមុន 예.
사실은 제가 36장 그냥 건너뛸까 생각했었는데 그래도 하나님께서 우리에게 주실 말씀이 있겠다는 생각이 들어서 봤습니다. ដោយកាប់ទៅខ្ញុំគិតថាចង់រំលងមេរៀននៅទំព័រទី31 ប៉ុន្តែខ្ញុំគិតថាគឺជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលដាក់មកយើងរាល់គ្នា 그리고 이제 창세기 36장이 야곱과 에서에 대한 마지막 이야기이고 다음 주부터는 야곱의 아들 요셉에 대한 이야기가 이제 시작됩니다. អញ្ចឹងនៅក្នុងធម្មតា36ហើយហ្នឹងគឺជាជីវិតរបស់បងប្អូនយ៉ាកុបជាមួយនឹងអេសាវហ្នឹងត្រូវបានចប់ពីប៉ុណ្ណឹងហើយអញ្ចឹងចូលដល់អាទិត្យក្រោយចូលដល់ចំពុកថ្មីហ្នឹងចូលកូនរបស់យ៉ាកុបម្ដង 야곱과 에서의 이야기는 창세기 25장에 처음 시작됩니다. អញ្ចឹងរឿងរ៉ាវរបស់យ៉ាកុបជាមួយនឹងអេសាវចាប់ផ្ដើមឡើងពីចំពុកទី25មក 아브라함의 아들 이삭이 리브가를 만나서 결혼을 했습니다. ហើយយើងឃើញថាអេសាបានជួបរេបេកាហើយគាត់បានរៀបការ 아브라함이 40살에 결혼을 했는데 20년 동안 아이를 낳지 못했어요. អាប់រ៉ាហាំបានរៀបការរយៈពេល 20년 40살에 결혼했고 20년 동안 아이를 못 낳았어요. 40살에 결혼했고 20년 동안 아이를 못 낳았어요. អញ្ចឹងនៅពេលដែលគាត់រៀបការហើយគឺគាត់រយៈពេល20ឆ្នាំពេញតែគាត់អាចមានកូនបានទេបន្ទាប់ពីជីវិតរៀបការរបស់គាត់ 그래서 이삭이 아내를 위해서 하나님께 기도하니까 임신을 하게 되었습니다. អេសាបានអធិដ្ឋានទៅកាន់ព្រះជាម្ចាស់ហើយប្រពន្ធរបស់គាត់ក៏ចាប់ផ្ដើមមានទម្ងន់ 네, 리브가가 임신을 했는데 쌍둥이를 임신했어요. 근데 뱃속에서부터 쌍둥이가 서로 싸우는 겁니다. អញ្ចឹងនៅពេលដែលប្រពន្ធរបស់គាត់ចាប់ផ្ដើមមានទម្ងន់គឺយើងគាត់មានកូនភ្លោះហើយកូនភ្លោះនៅក្នុងពោះរបស់គាត់ហ្នឹងគាត់ចាប់ផ្ដើមឆ្លោះប្រកែកគ្នានៅក្នុងពោះហ្នឹង 그때 하나님께서 말씀하시기를 나는 형이 아니라 동생을 선택했다 그렇게 말씀하십니다. ហើយព្រះអង្គចាស់ទ្រង់បានមានព្រះបន្ទូលថាព្រះអង្គទ្រង់បានជ្រើសរើសយកប្អូនមិនមែនជ្រើសរើសយកបងនោះទេ 쌍둥이 동생은 형의 발꿈치를 잡고 막 같이 경쟁을 하면서 태어났는데 발꿈치를 잡았다 해서 그의 이름은 야곱이 되었습니다. អញ្ចឹងយើងឃើញថានៅក្នុងព្រះគម្ពីរក៏បានតំណាងថាយ៉ាកុបបានកាន់ជើងដល់បងដើម្បីនឹងដណ្ដើមចេញមកហើយក៏បានមានឈ្មោះថាយ៉ាកុបដែលតោងជើងដល់បងប្រុស 야곱은 사냥하고 돌아온 배고픈 형에게 팥죽 한 그릇을 주면서 형의 장자권을 샀죠. ហើយយ៉ាកុបគាត់ក៏បានឲ្យបបរទៅកាន់បងប្រុសរបស់គាត់ដើម្បីនឹងដូរយកតំណែងជាបងរបស់គាត់ 그리고 창세기 27장에 보면 이 아버지 이삭이 큰아들 에서에게 축복 기도를 해주려고 했습니다. ហើយយើងឃើញថាឪពុកដែលគាត់មានគម្រោងដែលនឹងត្រូវអធិដ្ឋានផ្ដល់នៅព្រះពរដល់បងប្រុស 근데 어머니 리브가와 야곱이 아버지를 속이고 이 아버지의 그 축복 기도를 에서한테 해주려고 했던 축복 기도를 훔쳤죠. ក៏ប៉ុន្តែប្អូនជាមួយទៅនឹងម្ដាយបានរួមគំនិតគ្នាដើម្បីនឹងលួចនៅព្រះពររបស់បងប្រុសគាត់ 다 기억나죠? 네, 복습하고 있습니다. ចឹងឥឡូវយើងគាត់ទៅជាមេរៀនដែលយើងរំលឹកឡើងវិញដើម្បីបានយើងបានរៀនមកណា 자, 에서가 사냥을 해서 맛있는 요리를 해가지고 아버지한테 가서 축복 기도를 받으려고 했습니다. ហើយនៅពេលដែលអេសាវគាត់បានធ្វើចំណីអាហារឆ្ងាញ់ដែលពួកគាត់ចង់បានហើយគាត់ក៏យកទៅជូនឪពុកដើម្បីនឹងទទួលបាននៅព្រះពរ 그런데 이삭은 에서에게 내가 이미 야곱에게 축복 기도를 다 해줬기 때문에 너한테 축복해줄 게 하나도 없다라고 이야기를 ហើយ 합니다. ឪពុកគាត់ក៏បាននិយាយទៅកាន់កូនប្រុសគាត់ថាហើយដោយសារតែគាត់បានប្រទាននៅព្រះពរហ្នឹងទៅដល់កូនប្រុសរបស់គាត់ហើយទៅដល់កូនប្រុសបើហើយអញ្ចឹងអត់មានព្រះពរណាដែលនៅសល់សម្រាប់អធិដ្ឋានជូនទៅដល់កូនរបស់គាត់ទៀតទេ 그리고 이삭은 에서에게 다음과 같이 말을 합니다. ហើយអេសាក៏បាននិយាយទៅកាន់អេសាវសូមឲ្យយើងបានអានជាមួយគ្នាអេសាវឪពុកគាត់ក៏ប្រាប់ថាមើលនៅទីលំនៅឯងនឹងនៅឆ្ងាយពីផលបរិបូរណ៍នៃហើយពីទឹកសន្សើមពីមេហើយនឹងរស់នៅដោយសារដាវឯងវិញហើយនឹងបំរើបងប្អូនតែកាលណាឯងបានដាច់ចំណងនោះនឹងបានដោះនឹករបស់វាពីកឯងចេញ 하나님께서 에서가 아닌 야곱을 선택하셨기 때문에 또 이 에서가 자기의 장자권을 소홀히 여겼기 때문에 결국 어쨌거나 에서는 그 축복 기도를 다 빼앗겼습니다. យ៉ាងដោយសារតែព្រះអង្គម្ចាស់ទ្រង់ជាព្រះទ្រង់បានជ្រើសរើសយកប្អូនមិនមែនជ្រើសរើសយកបងទេអញ្ចឹងនេះគឺជាព្រះបន្ទូលដែលបានបង្ហាញអំពីព្រះពរដែលទ្រង់បានជ្រើសរើសយកបងប្អូន
그러나 어쨌든 에서는 화가 머리끝까지 났고 아버지가 돌아가시기만 하면 내가 이 동생 야곱을 죽여버리겠다 그렇게 결심을 합니다. ដូច្នេះហើយបានជាអេសាវគាត់ក៏បានចាប់ផ្ដើមមានកំហឹងបើសិនបើគាត់ត្រឡប់មករកបងមកផ្ទះវិញគាត់នឹងសម្លាប់ប្អូនរបស់គាត់បើសិនជាប្អូនរបស់គាត់ត្រឡប់មកផ្ទះវិញគាត់នឹងសម្លាប់ចោលតែម្ដង 이제 야곱은 무서우니까 형을 피해서 외삼촌 집 라반의 집으로 이제 도망을 가야 했습니다. អញ្ចឹងដោយសារតែភាពភ័យខ្លាចរបស់យ៉ាកបគាត់ក៏បានរត់គេចខ្លួនទៅផ្ទះពូរបស់គាត់ 그런데 창세기 28장에 보면 이 야곱이 떠나기 전에 이삭이 야곱을 불러서 다시 한번 축복 기도를 해주고 한 가지 중요한 일을 당부합니다. ប៉ុន្តែព្រះអង្គម្ចាស់ឲ្យឪពុករបស់គាត់បានហៅយ៉ាកបមកដើម្បីនឹងអធិដ្ឋានផ្ដល់នូវព្រះពរម្ដងទៀត 너는 절대로 형처럼 가나안 여인과 결혼하지 말고 외삼촌의 딸들 중에 한 명과 꼭 결혼해라 ហើយគាត់ 이야기합니다. ក៏បាននិយាយទៅកាន់យ៉ាកបរបស់កូនរបស់គាត់ថាសូមកុំឲ្យឯងរៀបការជាមួយទៅនឹងស្ត្រីកាណាន 에서는 아버지가 다시 야곱에게 축복해주고 외삼촌 집으로 결혼시키러 보냈다는 이야기를 소식을 들었습니다. ហើយគាត់ក៏បានឮអំពីដំណឹងដែលបងប្រុសរបស់គាត់បានបងប្រុសរបស់គាត់បានចេញទៅហើយចេញទៅផ្ទះពូរបស់គាត់ 그리고 자기가 결혼한 이 가나안 여자들 2명이 아버지를 기쁘게 하지 못한다는 것, 그 사실도 이제 알게 되었습니다. ហើយយាយសាវដែលជាបងហ្នឹងគាត់ក៏ចាប់ផ្ដើមដឹងដំណឹងថាហើយកាណានជាស្ត្រីកាណានពីរនាក់ដែលគាត់បានរៀបការជាមួយនឹងមិនមែនជាបំណងចិត្តហើយនឹងការសប្បាយចិត្តរបស់ឪពុករបស់គាត់ទេ 에서가 결혼한 그 2명의 여인 오늘 성경 말씀에 나왔죠. ហើយស្ត្រីនោះគាត់ក៏បាននៅក្នុងព្រះគម្ពីរសូមយើងបានអានជាមួយនឹងគ្នាអេសាវគាត់យកប្រពន្ធក្នុងពួកកូនស្រីស្រុកកាណានគឺអាដានៅកូនអេឡូនសាហេតហើយអាឡូលីបាម៉ាជាកូនអេណាដែលជាកូនស៊ីពីលសាហេតហេលី 에서는 자신의 이 두 아내가 아버지를 기쁘게 못하니까 할아버지 아브라함의 첫째 아들 이스마엘의 딸이랑 결혼하면 좋아하시겠지? 그렇게 생각합니다. នៅពេលដែលយ៉ាកបនៅពេលដែលអេសាវគាត់គិតថាឪពុករបស់គាត់មិនសប្បាយចិត្តជាមួយនឹងការដែលគាត់រៀបការជាមួយស្ត្រីកាណានោះទេអញ្ចឹងគាត់ក៏ចាប់ផ្ដើមគិតថាបើសិនជាគាត់រៀបការជាមួយនឹងខ្សែស្រឡាយរបស់អាប់រ៉ាហាំកូនចៅខាងក្រោយតើឪពុករបស់គាត់អាចនឹងសប្បាយចិត្ត 창세기 28장 សូមយើង 9절 បានអានព្រះគម្ពីរនោះគាត់ទៅឯអ៊ីស្ម៉ាអែលយកនាងហាម៉ាឡាប្អូននេបាឡូតជាកូនអ៊ីស្ម៉ាអែលចៅអាប់រ៉ាហាំមកធ្វើជាប្រពន្ធថែមទៀត 자, 야곱은 이제 형을 피해서 외삼촌 라반의 집으로 가는 중에 광야에서 잠을 자게 됐는데 그때 꿈에서 하나님을 만나게 됩니다. យើងឃើញថាជីវិតយ៉ាកបនៅពេលដែលគាត់ធ្វើដំណើរទៅកាន់ផ្ទះពូរបស់គាត់ហ្នឹងនៅពាក់កណ្ដាលផ្លូវគាត់ក៏បានសម្រានលក់ហើយគាត់ក៏បានយល់សពឃើញទេវតាទូរស័ព្ទជួបព្រះនៅពាក់កណ្ដាលផ្លូវ 하나님께서는 야곱에게 내가 너와 함께하며 너를 지켜주며 너를 안전하게 이 고향 땅으로 돌아오게 해주겠다. 약속의 말씀을 하시죠. ព្រះម្ចាស់ទ្រង់បានលេចមកឯយ៉ាកបហើយទ្រង់បានមានព្រះបន្ទូលថាយើងនឹងនៅជាមួយនឹងឯងហើយយើងនឹងគង់ជាមួយនឹងឯងហើយថែរក្សាឯងហើយជួននឹងឯងទៅដល់នាំឯងទៅដល់ផ្ទះរបស់ពូរបស់ឯង 야곱은 하나님께서 그렇게 해주시면 제가 하나님만 섬기겠습니다. 그리고 이곳은 하나님의 집이 될 것이고 제가 모든 것에 11조를 드리겠습니다. 그렇게 약속을 합니다. ពេលនោះយ៉ាកបក៏បានសន្យាទៅកាន់ផងព្រះជាម្ចាស់ថាបើសិនបើព្រះអង្គធ្វើយ៉ាងនោះដាក់បន្ទូលបង្គំអញ្ចឹងព្រះអង្គទ្រង់គឺជាព្រះរបស់ផងទូលបង្គំតែមួយគត់អញ្ចឹងកន្លែងនេះគឺជាអាសនៈដើម្បីថ្វាយបង្គំរបស់ផងព្រះអង្គអញ្ចឹងដឹងว่าខ្ញុំនឹងមួយគេ10នៃជីវិតរបស់ខ្ញុំនឹងថ្វាយទៅកាន់ផងព្រះ 창세기 29장을 보면 야곱은 외삼촌 라반의 집에 도착해서 이제 같이 살게 되었습니다. អញ្ចឹងយើងឃើញនៅក្នុងព្រះគម្ពីរលោកុបាទជំពូកទី29ដែលឃើញថាយ៉ាកបបានទៅដល់ផ្ទះពូរបស់គាត់ហើយគាត់ក៏បានរស់នៅទីនោះ 이 외삼촌 라반은 야곱은 라헬을 사랑하는데 이 야곱을 속여서 큰딸 레아를 먼저 야곱에게 결혼을 시킵니다. ហើយយើងឃើញថាពូរបស់គាត់លេបឡាបានហ្នឹងនៅពេលដែលដឹងថាយ៉ាកបស្រឡាញ់ដល់កូនស្រីពៅទេប៉ុន្តែដោយសារតែគាត់ក៏បានបោកប្រាស់យ៉ាកបទៅជាយកកូនបងមកឲ្យយ៉ាកបវិញ 야곱은 라헬과 결혼하고 싶으니까 결국 외삼촌의 조건대로 외삼촌을 위해서 14년 동안 그렇게 공짜로 일을 해주게 됩니다. អញ្ចឹងដោយសារតែយ៉ាកបចង់បានកូនស្រីរបស់ឡាបានដែលឈ្មោះថារ៉ាអែលរ៉ាជែលអញ្ចឹងយ៉ាកបបានខិតខំប្រឹងធ្វើការជាមួយនឹងគាត់នឹងរយៈពេល14ឆ្នាំដោយមិនគិតប្រាក់កម្រៃ
근데 한 남자에게 이 자매가 결혼했으니까 서로 막 경쟁을 하면서 아이를 많이 낳으려고 하고 결국 첩들까지 야곱에게 아니 종들까지 야곱에게 주면서 이제 아이를 많이 낳으려고 경쟁을 합니다. អញ្ចឹងយើងឃើញថានៅថ្ងៃចុងក្រោយយ៉ាកបគាត់ក៏ទទួលបានជីវិតមួយដែលពេញដោយបរិបូរណ៍គាត់មានកូនច្រើនគាត់មានបាវបម្រើសម្រាប់ព្រះពររបស់ព្រះជាម្ចាស់សម្រាប់គាត់ 결국 야곱은 이 4명의 여자에게서 12명의 아들을 낳게 되고 이스라엘의 12지파의 조상이 되었습니다. ហើយគាត់ក៏បានមានកូនរហូតដល់12នាក់ហើយគាត់ក៏មានសាវករហូតដល់12នាក់ដែរ 근데 외삼촌 라반은 이 야곱을 계속 속이면서까지 품삯을 제대로 주지 않았지만 하나님께서 야곱에게 은혜와 복을 베풀으셔서 야곱은 이제 큰 부자가 됩니다. ជាយើងឃើញថាពូរបស់យ៉ាកបដែលឈ្មោះថាឡាបានហ្នឹងគឺគាត់តែងតែកុហកបោកប្រាស់តែងតែបង្រៀនថាមិនឲ្យលុយមិនឲ្យប្រាក់កម្រៃដល់យ៉ាកបតែងតែបង្វែងដានប៉ុន្តែព្រះអង្គម្ចាស់ទ្រង់បានផ្ដល់នូវព្រះពរជំនួសពូរបស់គាត់វិញដែលធ្វើឲ្យយ៉ាកបខ្លាចទៅជាមនុស្សដែលសម្បូរទ្រព្យសម្បត្តិហូរហៀរ 야곱은 하나님으로부터 내 고향으로 돌아가라 그 음성을 듣고 자신의 가족과 소유를 다 데리고 도망가듯이 라반을 떠나서 가나안 땅으로 돌아갑니다. អញ្ចឹងនៅពេលដែលយ៉ាកបបានឮសំឡេងរបស់ផងព្រះជាម្ចាស់ដែលឲ្យយ៉ាកបត្រឡប់ទៅផ្ទះវិញគាត់ក៏បានរៀបចំផែនការដើម្បីលួចមកផ្ទះវិញជាមួយនឹងក្រុមគ្រួសារក៏ដូចជាទ្រព្យសម្បត្តិមួយចំនួនរបស់គាត់ 야곱이 도망갔다는 이야기를 듣고 라반이 화가 나서 쫓아왔는데 하나님께서 보호자가 되어주셔서 야곱을 해치지 못하도록 막아주십니다. អញ្ចឹងនៅពេលដែលព្រះអង្គម្ចាស់ទ្រង់នៅពេលដែលព្រះអង្គទ្រង់បានលឺអំពីនៅពេលដែលឡាបានដែលលឺអំពីយ៉ាកបលួចគេចខ្លួនចេញមកផ្ទះរបស់គាត់វិញហ្នឹងគឺគាត់មានគម្រោងចេញមកដើម្បីនឹងសម្រាប់យ៉ាកបក៏ប៉ុន្តែព្រះអង្គម្ចាស់ទ្រង់ជ្រាបពីដំណឹងនេះហើយព្រះអង្គទ្រង់បានធ្វើជាអ្នកគង់នៅជាមួយហើយទ្រង់បានថែរក្សាយ៉ាកប 네, 결국 라반과 야곱은 이제 평화 조약을 맺고 서로 사이좋게 헤어집니다. ហើយចុងបញ្ចប់នោះគាត់ក៏ទទួលបានជីវិតមួយដែលពេញដោយសន្តិភាពរវាងឡាបានជាមួយនឹងយ៉ាកប 야곱은 이제 고향 가나안 땅으로 가까이 다가왔는데 그에게는 큰 걱정거리가 한 가지 있었습니다. នៅពេលដែលយ៉ាកបគាត់មកដល់ចិត្តដល់ផ្ទះហ្នឹងគាត់ក៏ចាប់ផ្ដើមមានកង្វល់មួយកើតឡើង 그것은 바로 20년 전에 자기를 죽이려고 했던 형 에서가 무서웠던 것이죠. ការនោះគឺជាអ្វីដែលគាត់ខ្លាចដល់បងប្រុសរបស់គាត់ដែលគាត់ចង់សម្រាប់គាត់រយៈពេល20ឆ្នាំមុន 야곱은 형 에서의 그 화난 마음을 풀어주려고 수많은 그 가축들을 선물로 먼저 보냅니다. ហើយដោយសារតែភាពភ័យខ្លាចរបស់គាត់ហ្នឹងគឺគាត់បានតែងតែផ្ញើកាដូក៏ដូចជាជំនួនផ្សេងទៅដល់បងប្រុស 그리고 야곱은 형을 만나기 전에 가족들을 다 강을 건너게 하고 가축들도 건너게 하고 혼자 남아서 기도합니다. ហើយនៅពេលដែលភាពភ័យខ្លាចរបស់គាត់ហ្នឹងគាត់ក៏បានបញ្ជូននៅកាដូរបស់គាត់បញ្ជូននៅចំនួនរបស់គាត់ក៏ដូចជាក្រុមគ្រួសាររបស់គាត់ទៅមុនហើយគាត់ក៏នៅតាមក្រោយដើម្បីនឹងអធិដ្ឋានទៅកាន់ព្រះជាម្ចាស់ 네, 그때 오이 사진이 하나 빠졌다. 그때 하나님께서 야곱에게 찾아오셔서 씨름을 하고 야곱을 이길 수 없는 것을 아시고 야곱의 엉덩이뼈를 치시죠. អញ្ចឹងពេលនោះផងដែរព្រះអង្គម្ចាស់ទ្រង់បានលេចមកឲ្យក្នុងសេចក្តីអធិដ្ឋានរបស់យ៉ាកបហើយក៏បានច្របាប់គ្នានៅក្នុងសេចក្តីអធិដ្ឋានមួយនោះ 야곱은 하나님께 복을 달라고 기도했고 하나님께서는 야곱에게 축복해 주시고 복 주시고 야곱의 이름을 이스라엘로 바꿔주셨습니다. យ៉ាកបបានអធិដ្ឋានសូមព្រះពរពីព្រះជាម្ចាស់ហើយព្រះអង្គទ្រង់បានប្រទាននូវព្រះពរដល់យ៉ាកបហើយព្រះអង្គទ្រង់បានបដូរឈ្មោះយ៉ាកបទៅជាឈ្មោះអ៊ីស្រាអែល 그리고 야곱은 하나님의 은혜로 그 다음날 형을 만나게 되는데 원수 사이에서 다시 형제 사이로 이렇게 바뀌게 됩니다. ហើយដោយសារព្រះគុណរបស់ផងព្រះជាម្ចាស់នៅពេលដែលគាត់បានជួបបងប្រុសរបស់គាត់ពីតំណែងរវាងសត្រូវទៅជាមិត្តភាពវិញ 그런데 야곱은 가나안 땅으로 돌아온 다음에 곧바로 베델로 가지 않고 숲곳과 세겜에서 한 15년 정도 거기서 살게 됩니다. ក៏ប៉ុន្តែយ៉ាកបគាត់នៅពេលដែលគាត់ចេញមកពីផ្ទះពូរបស់គាត់មិនបានមករស់នៅស្រុកភូមិរបស់គាត់ភ្លាមទេគាត់បានរស់នៅក្នុងព្រៃរយៈពេល15ឆ្នាំ 결국 이 야곱의 외동딸 디나가 세겜성에 놀러 갔다가 이 세겜으로부터 강간을 당하게 됩니다. ហើយកូនស្រីរបស់គាត់នឹងធីណាដែលគាត់រស់នៅក្នុងស្រុកហ្នឹងហើយគាត់ក៏បានទទួលនៅការវាយប្រហារក៏ដូចជារំលោភអំពីគេកូនប្រុសដែលនៅខាងស្រុកសេគីម 이 디나의 오빠들은 복수심에 가득 찼고 이 세겜과 세겜의 아버지에게 세겜성 남자들이 다 할례 받으면 디나를 결혼시켜주겠다고 하고
또 우리도 같이 결혼하면서 서로 같이 살자고 거짓말로 맹세를 합니다. ហើយយើងឃើញថាដល់ពេលដែលទីណាដែលជាប្អូនស្រីគាត់ជួបនៅផលលំបាកគាត់ជួបនៅរឿងអយុត្តិធម៌បែបនេះហើយបងប្រុសរបស់គាត់ពីរនាក់គាត់ក៏បានសន្យាជាមួយនឹងអ្នកស្រុកស៊ីកែមនៅដើម្បីនឹងធ្វើបន្ទាល់คล้ายៗក៏ដូចជាធ្វើការសន្យាសម្បត្តិคล้ายៗ 예. 이 야곱의 아들들이 칼을 차고 가서 이 세겜성의 모든 남자들을 다 죽이고 그 재물과 가축들을 다 훔쳐옵니다. អញ្ចឹងរយៈពេល3ថ្ងៃក្រោយបន្ទាប់ពីការកាត់ស្បែកហើយគាត់ក៏កូនប្រុសរបស់យ៉ាកុបហ្នឹងគាត់ក៏ទៅសម្លាប់ទៅដល់មនុស្សប្រុសនៅស្រុកស៊ីកែមហ្នឹងដែលបានធ្វើបាបដល់ប្អូនស្រីរបស់គាត់ 야곱은 이 세겜성 주변에 있는 다른 부족들로부터 복수를 당할까봐 또 두려움에 빠지게 됩니다. នៅពេលនោះផងដែរគឺគាត់ខ្លាចចាប់ផ្ដើមគាត់ខ្លាចតើគេនឹងសងសឹកដល់គាត់វិញឬទេ 지난주에 우리 창세기 35장에서 배운 대로 하나님께서 야곱에게 다시 나타나셔서 베델로 가서 제단을 쌓아라 말씀하십니다. យើងឃើញនៅក្នុងព្រះគម្ពីរដែលព្រះអង្គចាស់ទ្រង់បានលេចមកអាយ៉ាកុបហើយលេចមកអាយ៉ាកុបហើយដើម្បីអាយ៉ាកុបបានត្រឡប់ទៅឯស្រុកកំណើតរបស់គាត់វិញ 야곱은 하나님과 처음 만났던 장소 베델 그 하나님께 드렸던 약속을 기억합니다. ពេលនោះផងដែរយ៉ាកុបគាត់ក៏បាននឹកឃើញអំពីកន្លែងដែលគាត់បានជួបព្រះលើកជាលើកដំបូងនៅឯបេតអែល 그래서 야곱은 하나님께 나아가기 전에 자기 가족들과 함께하는 모든 사람들에게 너희는 이방 신상을 버려라. 우리 다 같이 하나님만을 섬기자. 그렇게 이야기합니다. ហើយនៅពេលនោះផងដែរយ៉ាកុបបានប្រកាសថាសូមឲ្យយើងបានបោះចោលនៅការថ្វាយបង្គំរូបព្រះคล้ายៗសូមឲ្យយើងថ្វាយបង្គំតែព្រះដ៏ពិតមួយប៉ុណ្ណោះ 하나님께서는 또 야곱에게 나타나셔서 그 이름을 이스라엘로 다시 한번 바꿔주시겠다고 말씀하십니다. ហើយព្រះអង្គម្ចាស់ទ្រង់បានមានព្រះបន្ទូលជាលើកទី2ម្ដងទៀតថាព្រះអង្គទ្រង់នឹងផ្លាស់ប្ដូរឈ្មោះទៅជាឈ្មោះអ៊ីស្រាអែល 그리고 하나님께서는 야곱에게 너는 많은 사람들의 민족들을 줄 것이고 또 가나안 땅을 그의 후손들에게 주겠다고 또 축복의 말씀을 해주셨습니다. ចឹងព្រះអង្គម្ចាស់ទ្រង់បានមានព្រះបន្ទូលទៅកាន់យ៉ាកុបថានេះគឺជាឈ្មោះដែលពេញដោយព្រះពរដែលតាមរយៈព្រះបន្ទូលរបស់ព្រះជាម្ចាស់ផងដែរ 야곱은 다시 또 하나님을 만난 장소에 돌로 기둥을 세우고 거기에 기름과 재물을 붓고 베델이라고 지명 이름을 짓고 기념합니다. ចឹងយ៉ាកុបគាត់ក៏បានដាក់ថ្មនៅកន្លែងនោះដើម្បីនឹងជាសំណារបស់ផងព្រះជាម្ចាស់ហើយគាត់ក៏បានចាក់ប្រេងក៏ដូចជាដាក់នឹងវាយនៅកាន់ទ្រង់ផងដែរ 지금 말씀드렸듯이 창세기 25장부터 거의 35장까지는 이 야곱을 중심으로 이야기들이 계속 기록되어 អញ្ចឹង 있습니다. យើងឃើញថានៅក្នុងព្រះគម្ពីរចាប់ពីចំពោះទី25រហូតដល់35មកគឺនិយាយអំពីជីវិតរបស់យ៉ាកុប 근데 갑자기 36장에는 에서의 후손들에 대한 이야기만 기록이 되어 ក៏ 있습니다. ប៉ុន្តែនៅក្នុងព្រះគម្ពីរចំពោះទី36ព្រះអង្គចាស់ទ្រង់បាននិយាយអំពីជីវិតរបស់អេសាវ 하나님께서는 야곱을 선택하셨는데 왜 갑자기 에서에 대한 이야기를 기록하셨을까요? ចឹងយើងគិតថាមូលព្រះអង្គម្ចាស់ទ្រង់បានជ្រើសរើសតែយ៉ាកុបទេតែហេតុអ្វីបានជានៅសុខចំពោះទី31ព្រះអង្គបានលើកយកអេសាវមកនិយាយ 저는 처음에 잘 이해가 되지 않았지만 여러 책을 읽으면서 두 가지 교훈을 발견했습니다. អញ្ចឹងដំបូងមកខ្ញុំអាចយល់អំពីនឹងបានប៉ុន្តែនៅពេលដែលខ្ញុំបានព្យាយាមអានព្រះគម្ពីរម្ដងជាពីរដងក៏បានទទួលនៅការអប់រំពីរនៅក្នុងព្រះគម្ពីរនោះផងដែរ 첫 번째 교훈은 하나님께서는 약속하신 것을 꼭 지키시는 분이라는 것입니다. ចឹងការអប់រំទី1ដែលព្រះអង្គទ្រង់បានផ្ដល់មកយើងរាល់គ្នាគឺព្រះអង្គចង់បង្ហាញមកយើងរាល់គ្នាថាព្រះអង្គគឺជាព្រះដែលថែរក្សានៅព្រះបន្ទូលសន្យារបស់ទ្រង់ 하나님께서는 계속해서 아브라함에게 그의 아들 이삭에게 그의 아들 야곱에게 가나안 땅을 주시겠다고 약속을 하셨죠. ព្រះអង្គម្ចាស់ទ្រង់បានសន្យាទៅកាន់អាប់រ៉ាហាមហើយទៅសន្យាទៅកាន់កូនប្រុសរបស់អាប់រ៉ាហាមអ៊ីសាហើយទ្រង់ក៏បានសន្យាទៅកាន់កូនប្រុសរបស់អ៊ីសាទៀតដូចជាយ៉ាកុបដែលព្រះអង្គទ្រង់នឹងសន្យាទៅកាន់ពួកគេថាទ្រង់នឹងឲ្យនៅទឹកដីសន្យាទឹកដីកាណានដល់ពួកគេ 여러분 기억하겠지만 아브라함과 롯이 이 가나안 땅에 왔을 때 가축들이 서로 많아지고 그러니까 그 목자들이 서로 싸웠습니다. អញ្ចឹងយើងអាចនឹងចាំបាននៅក្នុងមេរៀនឡូតជាមួយទៅនឹងអាប់រ៉ាហាមឡូតត្រូវជាក្មួយរបស់អាប់រ៉ាហាមអញ្ចឹងនៅពេលដែលគាត់នាំមកនៅលើទឹកដីនោះហើយនៅពេលដែលគាត់បានបែកចែកគ្នាគាត់ក៏បានឆ្លុះគ្នានៅទីនោះ 그때 아브라함은 롯을 불러서 야 우리가 친척인데 우리 서로 싸우지 말자. ពេលនោះអាប់រ៉ាហាមគាត់ក៏បានហៅឡូតមកដល់នេះដើម្បីនិយាយថាយើងជាសាច់ឈាមជាមួយនឹងគ្នាសូមកុំឲ្យយើងមានការឆ្លុះគ្នា 조카 로사 네가 오른쪽으로 가면 나 왼쪽으로 갈게. 네가 왼쪽으로 가면 나 오른쪽으로 갈게.
양보해 줍니다. ហើយអាប់រ៉ាហាំគាត់ក៏បានឲ្យជំរឿដល់លោកថាបើសិនបើឯងជ្រើសរើសជំរឿខាងឆ្វេងខ្ញុំនឹងទៅខាងស្ដាំបើសិនជាឯងជ្រើសរើសជំរឿខាងស្ដាំខ្ញុំនឹងទៅខាងឆ្វេង 롯은 물이 많고 가축들을 치기 좋은 땅으로 이제 선택해서 갔죠. ហើយលោកគាត់ក៏បានជ្រើសរើសកន្លែងដែលបរិបូរណ៍ដោយមានទឹកមានស្មៅច្រើន 아브라함은 그냥 가나안 땅에 남게 되었습니다. ហើយអាប់រ៉ាហាំបានរស់នៅសល់នៅក្នុងទឹកដីកាណានហ្នឹង 이 롯은 계속 이동하면서 살았는데 결국 도착한 곳이 소돔성이었습니다. លោកបានចេញដំណើរទៅរស់នៅប៉ុន្តែនៅស្រុកចុងក្រោយរបស់គាត់ហ្នឹងតែគាត់ទៅរស់នៅហ្នឹងគឺកុំរ៉ា 예, 소돔성은 결국 죄가 가득 차 있었기 때문에 나중에 하나님의 심판으로 유황불에 다 타서 죄가 되었습니다. ហើយកុំរ៉ាគឺជាទីក្រុងមួយដែលពេញទៅដោយអំពើបាបអញ្ចឹងថ្ងៃក្រោយមកព្រះអង្គទ្រង់បានទម្លាក់នៅភៀវស្ពាន់ថ្វាដើម្បីបំផ្លាញទីក្រុងមួយនោះ 아브라함과 롯 때에도 하나님께서는 아브라함에게 이 가나안 땅을 유업으로 주셨습니다. អញ្ចឹងនៅពេលដែលចំនួនរវាងអាប់រ៉ាហាំជាមួយនឹងឡុតព្រះអង្គទ្រង់ក៏បាននៅឲ្យទឹកដីកាណានទៅដល់អាប់រ៉ាហាំដែរ 그런데 지금 야곱과 에서 때에도 똑같은 비슷한 일이 발생합니다. ពេលនេះផងដែរដូចជាយ៉ាកុបជាមួយនឹងអេសាផងដែរគាត់ក៏បានមានរឿងរ៉ាវបែបនេះកើតឡើង 예, 야곱의 수요도 많아지고 에서의 수요도 많아져서 함께 살기가 이제 힘들게 អញ្ចឹ 되었습니다. ងពេលនេះផងដែរយ៉ាកុបគាត់ក៏មានទ្រព្យសម្បត្តិច្រើនហើយអេសាក៏មានទ្រព្យសម្បត្តិច្រើនអញ្ចឹងគាត់ក៏មិនអាចរស់នៅប្រមូលផ្ដុំជាមួយនឹងគ្នាបានដែរ 예, 야곱과 에서의 짐승들이 가축이 너무 많아져서 이 땅이 너무 좋았습니다. អញ្ចឹងនៅពេលដែលគាត់រស់នៅក្នុងទឹកដីមួយគាត់ក៏ចាប់ផ្ដើមមានភាពបរិបូរណ៍ហើយគាត់សប្បាយ 이때에도 야곱과 에서 중에 둘 중에 한 명은 이제 가나안 땅을 떠나야 됐는데요. អញ្ចឹងពេលហ្នឹងគឺក្នុងចំណោម2នាក់ហ្នឹងរវាងយ៉ាកុបនិងអេសាត្រូវមានម្នាក់ដែលត្រូវចេញទៅនៅមួយទឹកដីកាណាន 오늘 말씀을 보니까 에서가 자기 아내들과 자녀들과 가축들과 모든 재물, 사람들을 데리고 가나안 땅을 떠나갑니다. ហើយយើងឃើញថាយ៉ាកុបគាត់ក៏បាននាំកូនចៅរបស់គាត់ក៏ដូចជាសត្វចិញ្ចឹមរបស់គាត់ហ្នឹងទៅឯទឹកដីកាណាន 하나님께서 야곱에게 약속하신 대로 이 야곱은 가나안 땅에 남게 되었습니다. ហើយព្រះអង្គចាស់ទ្រង់បាននៅគោរពនៅព្រះបន្ទូលសន្យាសារព្រះបន្ទូលរបស់សន្យារបស់ព្រះទ្រង់ដែលផ្ដល់ទឹកដីកាណានដល់យ៉ាកុប 여러분 앞에 지도를 보면 여기 이제 이스라엘 땅인데 이게 갈릴리 호수고 이게 사해입니다. អញ្ចឹងដូចអ្វីដែលយើងបានមើលអ្វីដែលលោកគ្រូក៏ច្អល់មិញអញ្ចឹងកន្លែងនោះគឺកាលីលេហើយមកខាងក្រោម 네, 여기 베델이고 여기서 이제 에서가 떠나서 이쪽으로 네, 세일산 쪽으로 떠나서 에돔의 이제 조상이 됩니다. អញ្ចឹងនឹងហើយកន្លែងនេះគឺបេតុងហើយនៅកន្លែងដែលគាត់រស់នៅទីនេះ 네, 그러니까 야곱은 이 땅에 계속 남았던 거고요. 그 다음에 에서는 이쪽으로 와서 사는 거예요. អញ្ចឹងកន្លែងដែលលោកគ្រូច្អល់ដំបូងហ្នឹងគឺយ៉ាកុបហើយខាងក្រោមនេះអេសាវ 물론 이 지도는 이제 나중에 출애굽해서 이스라엘 백성들이 가나안 땅을 다 정복한 후에 지도긴 한데 그냥 이렇게 간단하게 말씀을 드린 겁니다. អញ្ចឹងកន្លែងហ្នឹងអាចនឹងលំអិតជាងហ្នឹងប៉ុន្តែយើងគ្រាន់តែជម្រាបត្រួសជូនបងប្អូនទាំងអស់គ្នា 자, 우리는 아브라함과 롯의 소유가 그리고 야곱과 에서의 소유가 그냥 우연히 많아진 것이 아닙니다. អញ្ចឹងទ្រព្យសម្បត្តិរបស់យ៉ាកុបក៏ដូចជាទ្រព្យសម្បត្តិរបស់អេសាវហ្នឹងមិនមែនជារឿងដែលកើតឡើងដោយចៃដន្យនោះទេ 하나님께서는 롯을 가나안 땅에서 떠나보내기 위해서 또 에서를 가나안 땅에서 떠나보내기 위해서 그들의 소유가 이렇게 많아지게 하신 것입니다. អញ្ចឹងដោយសារតែព្រះអង្គម្ចាស់ទ្រង់បានមានផែនការសម្រាប់ការបញ្ជូនយ៉ាកុបទៅនៅឯទឹកដីកាណានហើយអញ្ចឹងគាត់ក៏ត្រូវបានផ្ដល់គុតគង់នៅទ្រព្យសម្បត្តិក៏ដូចជាភាពបរិបូរណ៍ដល់ពួកគាត់ 롯이 가나안 땅을 떠난 이유도 또 에서가 가나안 땅을 떠난 이유도 하나님께서 아브라함에게 하나님께서 야곱에게 가나안 땅을 주시겠다고 약속하셨기 때문이죠. នេះគឺជាដោយសារតែព្រះអង្គទ្រង់បានមានព្រះបន្ទូលសន្យាទៅកាន់ឪពុករបស់គាត់ក៏ដូចជាតារបស់គាត់ដែលអាប់រ៉ាហាំហ្នឹងព្រះអង្គទ្រង់បានសន្យាថាព្រះអង្គនឹងប្រទាននៅទឹកដីកាណាន 하나님께서는 모든 상황을 다스리시고 그 사람의 마음을 다스려 주셔서 하나님께서 계획하신 것을 선택하신 것을 이루어 가십니다. ហើយព្រះអង្គទ្រង់បានផ្ដល់នៅឱកាសសម្រាប់ផងពួកគាត់ដើម្បីឲ្យពួកគាត់បានមានឱកាសនេះផងដែរ 그래서 우리 생각에는 정말 불가능한데 하나님께서 약속하신 것은 또 그게 이루어집니다. អញ្ចឹងដូចយើងបានសូមឲ្យយើងបានគិតចាំអំពីព្រះបន្ទូលនេះផងដែរនៅពេលដែលព្រះអង្គទ្រង់បានមានព្រះបន្ទូលសន្យាជាមួយនឹងយើងរាល់គ្នាអញ្ចឹងការនោះនឹងកើតឡើង
우리 생각에는 아, 저 사람은 절대 안 돼 그렇게 생각했는데 하나님께서 그 사람의 마음을 만져주시면 가능하게 됩니다. អញ្ចឹងពេលខ្លះយើងអាចមើលទៅអ្នកដទៃថាអូទៅមិនរួចទេម្នាក់នឹងប៉ុន្តែនៅពេលដែលព្រះអង្គទ្រង់បានប៉ះពាល់ចិត្តគេអញ្ចឹងគ្រប់យ៉ាងនឹងអាចកើតឡើងបាន 우리는 아, 불가능의 환경을 보거나 아, 저 사람 안 돼. 그 불가능한 사람을 볼 것이 아니라 하나님의 약속의 말씀을 붙잡고 기다려야 됩니다. អញ្ចឹងនៅពេលដែលយើងមើលទៅអ្នកដទៃឬមកក៏យើងនៅមើលទៅក្នុងស្ថានភាពអ្វីមួយដែលយើងគិតថាវាទៅមិនរួចទេវាធ្វើមិនកើតទេអញ្ចឹងក៏ប៉ុន្តែការនោះនឹងធ្វើកើតបើសិនបើមានព្រះអង្គទ្រង់គង់នៅជាមួយ 그러면 하나님께서 약속하신 것을 하나님의 때에 하나님의 방법으로 하나님께서 이렇게 이루어 가십니다. អញ្ចឹងគ្រប់ការទាំងអស់ដែលជាព្រះបន្ទូលសន្យារបស់ផងទ្រង់នឹងដើរនឹងកើតឡើងទៅតាមពេលវេលាក៏ដូចជាវិធីរបស់ផងព្រះជាម្ចាស់ 예를 들어서 이제 저의 간증을 잠깐 하면 하나님께서 저에게를 인도하시겠다라고 약속의 말씀을 주셨습니다. អញ្ចឹងឧទាហរណ៍ដូចជាជីវិតខ្ញុំផ្ទាល់ខ្ញុំជឿថាព្រះអង្គទ្រង់មានព្រះបន្ទូលថាព្រះអង្គទ្រង់ដឹកនាំខ្ញុំ 제가 2001년부터 2014년까지 중국에서 14년을 살았어요. ហើយខ្ញុំបានរស់នៅក្នុងប្រទេសចិនរយៈពេល14ឆ្នាំ 2015년 1월에 이제 한국으로 들어와야 했습니다. ហើយនៅក្នុងឆ្នាំ2015 네, នៅក្នុង 2015년. ឆ្នាំ2015គាត់ក៏បានត្រឡប់មកនៅក្នុងប្រទេសកូរ៉េវិញ 제가 중국에서 이제 중의학도 배우고 또 한인 교회에서 전도사로 사역을 하고 있었어요. ហើយនៅក្នុងប្រទេសចិនហ្នឹងគាត់ក៏បានរៀនភាសាចិនហើយក៏ដូចជារៀននៅសាកលវិទ្យាល័យផងដែរ 한국에 들어오면 이제 신학교도 다녀야 되고 그다음에 또 교회에서 사역도 해야 되잖아요. ហើយដល់ពេលដែលគាត់មកត្រឡប់ចូលមកក្នុងប្រទេសកូរ៉េហើយក៏បានរៀនព្រះគម្ពីរហើយរៀនសាកលវិទ្យាល័យព្រះគម្ពីរផងហើយក៏បានបម្រើព្រះនៅក្នុងពហិយផង 그때 제 나이는 43살이었고 저는 이제 여러 교회에 이력서를 냈지만 답장이 없었어요. អញ្ចឹងពេលហ្នឹងខ្ញុំប្រហែលជាមានអាយុ43ឆ្នាំហើយអត់ទាន់មានការតែបទពិសោធន៍នៅក្នុងការធ្វើការក្នុងព្រះវិហារនោះទេ 한국에 들어올 날이 얼마 남지 않았을 때 한 집사님이 도스나의 교회를 소개시켜 주셨습니다. ហើយមកពិតកូរ៉េអត់បានបានផងមានជីវសានីមួយគាត់ក៏បានណែនាំមកកាន់ព្រះវិហារសារ៉ាំធ្វើវិញ 근데 이제 정식 전도사가 아니라 중국어 예배가 있었는데 거기서 그냥 도와주는 일을 하게 되었어요. ហើយពេលហ្នឹងខ្ញុំមិនតាន់ខ្លាចទៅជាអ្នកដឹកនាំពិតប្រាកដមួយទេប៉ុន្តែគ្រាន់តែជាអ្នកជួយជំនួយការទៅដល់អ្នកខាងភាសាចិន 저는 그때 사례비가 아니라 그냥 교통비로 30만 원을 받았습니다. អញ្ចឹងពេលហ្នឹងអត់ទទួលបានជាប្រាក់ខែទេប៉ុន្តែយើងទទួលបានជាដូចជាខាងគ្រូធុង2ណាលុយជំនួយប្រចាំខែមួយខែ 30,000 저는 그때 1년 동안 신학교를 다녀야 했고 5월 달에 아기도 태어났어요. ហើយពេលហ្នឹងគាត់ចាប់ផ្ដើមរៀននៅក្នុងព្រះគម្ពីរសាលាព្រះគម្ពីរហើយបានរយៈពេល5ឆ្នាំហើយក៏គាត់ចាប់ផ្ដើមមានកូនគាត់ចាប់មានកូន 여러분 한국에서 30만 원으로 한 달을 살 수가 있습니까? បងប្អូនទាំងអស់គ្នាយើងមានមួយខែ 30,000 តែយើងរស់នៅក្នុងប្រទេសកូរ៉េបានអត់ 불가능합니다. អត់បានទេទៅទេ 근데 하나님께서 저희 가정을 돌보셨어요. ក៏ប៉ុន្តែព្រះអង្គជាម្ចាស់ទ្រង់បានថែរក្សាដល់ក្រុមគ្រួសាររបស់ខ្ញុំ 그리고 하나님의 은혜로 2016년도에 이제 정식 이제 교역자가 되어서 지금까지 사역을 하게 되었습니다. ហើយព្រះអង្គម្ចាស់ទ្រង់បាននៅក្នុងឆ្នាំអញ្ចឹងជានៅក្នុងចាប់ពីឆ្នាំ2016មកគាត់ចាប់ផ្ដើមខ្លាយជាអ្នកព្រឹកអ្នកគេហៅថាអធិប្បាយដែលពេញសិទ្ធិ 네, 제가 만약에 도사에게 왔을 때 30만 원이요? 아, 어떻게 살아요? 저 안 돼요. 저 딴 데 갈래요. 그랬으면 어떻게 됐을까요? ចុះបើសិនបើខ្ញុំនិយាយថាអូ 30,000 នឹងខ្ញុំអត់ធ្វើខ្ញុំសុខចិត្តទៅកន្លែងផ្សេងវិញ 저는 지금 이 자리에 있지도 못하고 여러분을 만나지도 ចឹងបើសិនតែ 못했습니다. ខ្ញុំមានអារម្មណ៍បែបហ្នឹងគឺខ្ញុំអត់អាចនៅកន្លែងនេះបានហើយក៏អាចជួបបងប្អូនទាំងអស់គ្នាបានដែរ 당장은 어렵지만 우리 하나님의 그 약속의 말씀을 붙잡아야 됩니다. ហើយនឹងលំបាកក៏ប៉ុន្តែសូមឲ្យយើងបានចាំអំពីព្រះបន្ទូលសន្យារបស់ផងព្រះ 근데 하나님께서는 성경 말씀을 통해서 우리에게 수도 없이 약속의 말씀을 하고 계십니다. ព្រះអង្គម្ចាស់ទ្រង់តែងតែមានព្រះបន្ទូលសន្យានៅក្នុងព្រះគម្ពីរមកកាន់យើងរាល់គ្នា 우리가 하나님의 약속의 말씀을 붙잡으려면 우리가 먼저 말씀을 읽고 말씀을 듣고 그래야 되겠죠. សូមបើសិនជាយើងចង់រស់នៅក្នុងព្រះបន្ទូលរបស់ផងព្រះជាម្ចាស់ទីមួយយើងត្រូវតែអានព្រះគម្ពីរហើយក៏យើងត្រូវតែស្ដាប់នៅព្រះគម្ពីររបស់ផងទ្រង់ 그래서 우리가 매일 한 장씩이라도 성경을 읽자. 그리고 수요일 날 우리가 함께 성경을 읽자. 그렇게 하는 것입니다. ដូច្នេះហើយដែលយើងត្រូវអានព្រះគម្ពីរជារៀងរាល់ថ្ងៃហើយយើងត្រូវជួបគ្នាជារៀងរាល់ថ្ងៃអង្គារ 여러분 매주 수요일 밤 9시 시간 기억하시고 ហើយសូមឲ្យយើងបានចងចាំនៅម៉ោង 9 នៅថ្ងៃពុធដែលយើងត្រូវអានព្រះគម្ពីរជាមួយគ្នា 네, 온라인으로 만납시다. ហើយជួបគ្នានៅក្នុងអនឡាញ 자, 두 번째 교훈은요.
성도는 이 땅의 축복이 아니라 하늘의 축복을 바라봐야 된다는 것입니다. ហើយចំណុចអប់រំទី2ដែលខ្ញុំទទួលបានហ្នឹងថាក្នុងនាមយើងជាគ្រីស្ទបរិស័ទមិនមែនសម្លឹងមើលទៅព្រះពរដែលនៅលើលោកីនេះទេប៉ុន្តែសូមឲ្យយើងសម្លឹងមើលព្រះពរដែលនៅឯស្ថានសួគ៌ 아까 말씀드린 대로 이 창세기 36장은 에서의 후손들, 족장들의 이름과 굉장히 기록되어 있고 재미가 없습니다. អញ្ចឹងដែលយើងបានមើលឃើញនៅក្នុងព្រះគម្ពីរដំបូងហ្នឹងដែលយើងអានថានៅក្នុងចំពោះទី31មិញហ្នឹងមានតែឈ្មោះមានតែដំណរពងវងតកូលទេអត់អានទៅវាដូចថាអត់សុបាយធុញណា 네, 그렇게 수많은 이름이 기록되어 있을까 곰곰 생각해봤더니 아, 이 성경이 가짜가 아니라 그 모든 사람들의 이름을 다 기록한 것은 진짜이구나. អញ្ចឹងនៅពេលដែលយើងអានព្រះគម្ពីរយើងឃើញថាមានឈ្មោះតដំណរយើងបានបង្កប់វាជាប្រកាសមួយដែលបង្ហាញថាព្រះគម្ពីរមិនមែនជាការដែលគាត់តែសរសេរទេប៉ុន្តែគឺជាប្រវត្តិសាស្ត្រដ៏ពិតមួយ 그리고 이 에서의 후손들이 정말 족장들과 수많은 사람들이 이루어져서 에돔 족속을 큰 민족을 이루었구나. ហើយដោយសារតើការនេះផងដែរដែលចង់បង្ហាញយើងអំពីការដែលពួកគាត់បានប្រមូលផ្ដុំហើយបានរីកចម្រើនជាទីក្រុងមួយដ៏ធំ 네, 즉 이 에서의 후손들이 아주 많아지고 성공했다는 것을 우리에게 간접적으로 지금 알려주고 있습니다. នេះគឺជាអ្វីដែលពួកគាត់បាននៅក្នុងព្រះគម្ពីរបានបង្ហាញយើងអំពីអ្នកក្នុងសូដុំដែលគាត់បានកើតឡើង 그리고 성경에 보면 이 이스라엘에는 왕이 없을 때 이 에돔에는 왕이 있었다라고 이야기하고 있습니다. នៅក្នុងព្រះគម្ពីរបានបង្ហាញយើងថានៅពេលដែលនៅក្នុងអ៊ីស្រាអែលអត់មានស្ដេចទេប៉ុន្តែនៅអេដុំបានមានស្ដេច 36장 31절이요. សូមយើងមកអានព្រះគម្ពីរនេះជាពួកស្ដេចដែលសោយរាជ្យទាំងស្រុកអេដុំនិងមុនគ្រាមុនដែលមានស្ដេចណាមួយសោយរាជ្យលើពួកកូនចៅអ៊ីស្រាអែលនៅឡើយ 여러분 어떻게 보면 이 하나님께 선택받은 야곱보다 이 에서가 더 번성하고 더 잘 나가는 것처럼 보여집니다. នេះគឺជាការដែលបង្ហាញដែលព្រះអង្គទ្រង់បានប្រទាននូវព្រះពរដល់ពួកគាត់ហើយព្រះអង្គបានប្រទាននូវព្រះពរឲ្យជ្រើសរើសដល់ពួកគាត់ 여러분 다음 주부터 창세기 37장 배우겠지만 이 요셉은 형들한테 팔려가고 굉장히 어려운 일들을 많이 겪게 됩니다. ហើយនៅក្នុងសប្តាហ៍ក្រោយយើងនឹងរៀនអំពីជីវិតយ៉ាកបជីវិតអេសាបដែលគាត់យូសាបដែលគាត់នឹងត្រូវបានលក់ដោយសារបងរបស់គាត់ 또 이스라엘 민족은 애굽으로 가서 430년 동안 거의 종살이를 하게 됩니다. ហើយគាត់ក៏បានខ្លាចទៅជាបាវបម្រើក៏ដូចជាទេសកររយៈពេល400ឆ្នាំ 여러분 지금 에서의 후손들과 이 야곱의 후손들 비교할 때 누가 더 잘 된 것 같아요? បើយើងប្រៀបធៀបជាមួយនឹងជីវិតយូសាបក៏ដូចជាជីវិតអ្នកដែលនៅក្នុងរឿងយ៉ាកបតើអ្នកណាគេដែលជីវិតប្រសើរជាងគេ 지금 당장은 누가 더 복을 받았는지 우리가 이렇게 판단할 수 없습니다. យើងមិនទាន់អាចវិភាគឬក៏វិតម្លៃបានថាអ្នកណាគេទទួលបានប្រពោជាងអ្នកណាគេនោះទេ 그런데 430년 후에 하나님께서 약속하신 대로 이스라엘 백성들이 출애굽에서 가나안 땅으로 옵니다. ក៏ប៉ុន្តែយើងនៅក្នុងឃើញរយៈពេល400ឆ្នាំក្រោយហ្នឹងក៏យើងក៏ឃើញរាជអ៊ីស្រាអែលគាត់ក៏បានមកកាន់នៅទឹកដីកាណានទៅតាមព្រះបន្ទូលរូបសន្យារបស់ព្រះជាម្ចាស់ 물론 40년 동안 광야에서 이렇게 헤매긴 하지만 결국은 가나안 땅을 정복하게 됩니다. ហើយតាមពិតទៅគាត់ក៏ត្រូវបានមកទឹកដីកាណានហើយគាត់ក៏បានឆ្លងនៅទឹកដីកាណាន 그리고 좀 전에 봤던 그 에돔 족속을 이스라엘이 정복하기도 합니다. ហើយអេដុំអ៊ីស្រាអែលគាត់ក៏បានឈ្នះទៅអ៊ីស្រាអែល 여러분 우리는 이 에서의 후손들을 통해서 아 지금 많아지고 지금 잘 나간다고 해서 성공했다고 해서 우리가 부러워해서는 안 되는구나. នេះគឺជាការដែលយើងបង្ហាញបើយើងរកគ្នាដែលយើងបានបង្ហាញថាយើងមិនអាចចំណែនទៅលើអ្វីដែលគេបានបរិបូរឲ្យខ្ពស់ជាងយើងនោះទេ 여러분 하나님을 믿는 사람들이 하나님을 믿지 않는 세상 사람들을 부러워해서는 안 됩니다. អញ្ចឹងសម្រាប់យើងជាអ្នកដែលជាគ្រីស្ទបរិស័ទសម្រាប់អ្នកយើងជាមានសេចក្តីជំនឿយើងជឿដល់ព្រះជាម្ចាស់យើងមិនអាចនឹងមាននៅការចំណានឈ្នានេះទៅដល់អ្នកដែលគាត់ជាលោកីនោះទេ 여러분 그들이 아무리 돈을 많이 벌고 아무리 성공했어도 우리가 그들을 부러워할 필요가 없습니다. បើទោះជាឃើញគេមានទ្រព្យសម្បត្តិច្រើនគេរស់នៅឲ្យភាពសុខសប្បាយក៏ដោយប៉ុន្តែយើងមិនមានអ្វីដែលនឹងត្រូវចំណានជាមួយជីវិតរបស់គេនោះទេ 앞에 보세요. 여러분 세상 사람들의 성공은 이렇게 들의 풀과 같고 곧 사라지는 안개와 같습니다. អញ្ចឹងនៅពេលដែលមនុស្សនៅក្នុងលោកីនេះនៅពេលដែលគាត់មានសេចក្តីជោគជ័យគាត់ជោគជ័យហើយនៅពេលដែលគាត់បាត់បង់ទៅវាដូចជាភាពស្រអាប់មួយអញ្ចឹង
꽃은 아무리 예뻐도 그 곧 시들어서 말라서 없어지잖아요. អញ្ចឹងវាយើងឃើញថាបើទោះជាផ្កាដែលវាស្អាតប៉ុន្តែនៅពេលដែលវាត្រូវថ្ងៃក្រៀមសពោនវាក៏ត្រូវជាក្រៀមសពោនទៅវិញដែរ 우리는 소망을 이 땅에 돈에 성공에 두어서는 안 됩니다. អញ្ចឹងមិនមែនជាសេចក្តីសង្ឃឹមយើងនោះទេដែលយើងសង្ឃឹមត្រូវការសេចក្តីជោគជ័យជាមួយនឹងលុយកាក់នោះទេ 우리는 우리의 소망을 하나님의 말씀에 예수 그리스도에 또 하나님 나라에 두어야 합니다. អញ្ចឹងសេចក្តីសង្ឃឹមរបស់យើងគឺព្រះបន្ទូលរបស់ផងព្រះជាម្ចាស់ព្រះបន្ទូលរបស់ផងព្រះយេស៊ូវគ្រីស្ទហើយនឹងគឺជានគរឋានសួគ៌ 여러분 지금 당장 악한 사람들 또 막 사기꾼들 뭐 나쁜 사람들은 돈을 많이 벌고 잘 살 수는 있어요. យើងអាចមនុស្សរាល់ថ្ងៃហ្នឹងអាចនឹងមនុស្សដែលគាត់មានចិត្តបោកប្រាស់អាចនឹងមនុស្សដែលគាត់បោកប្រាស់ឬក៏គាត់ជាអ្នកដែលលួចប្លន់អីហ្នឹងគាត់គេអាចនឹងរស់នៅក្នុងជីវិតមួយដែលស្រួលក្នុងពេលរាល់ថ្ងៃនេះ 나중에 그런데 그 잘못한 게 죄가 밝혀지면 붙잡혀서 감옥에 가서 살게 되잖아요. ប៉ុន្តែប្រសិនបើថ្ងៃណាមួយដែលបានលេចចេញមកគេនឹងទទួលក្នុងផ្លូវច្បាប់ហើយគេនឹងអាចជាប់នៅពន្ធនាគារ 혹시나 이 땅에서는 벌을 받지 않았다 할지라도 하나님께서 심판하시고 결국 지옥으로 보내실 បើ 것입니다. ទោះជាពួកគេមិនទទួលកំហុសក៏ដូចជាទទួលនៅតាមផ្លូវច្បាប់នៅក្នុងជីវិតរបស់គេនេះក៏ដោយប៉ុន្តែនៅពេលដែលជីវិតគេស្លាប់ទៅគេនឹងទទួលទោសនឹងការជំនុំជម្រះពីព្រះជាម្ចាស់ 반대로 하나님을 믿는 그리스도인들은 이 땅에서 별 볼 일 없고 정직하게 산다고 돈도 많이 못 벌고 그렇다 할지라도 하나님의 때에 우리는 영광스럽게 될 것입니다. បើសិនជាជីវិតរបស់គ្រីស្ទបរិស័ទអ្នកដែលយើងជឿដល់ព្រះជាម្ចាស់បើទោះជាឥឡូវយើងមិនអាចនឹងមានទ្រព្យសម្បត្តិបរិបូរណ៍ហូរហៀដូចជាលោកីនោះក៏ដោយប៉ុន្តែព្រះអង្គចាត់យើងនឹងរស់នៅពេញបរិបូរណ៍នៅពេលដែលយើងស្លាប់ទៅ 여러분이 11주도 하고 토요일 나와서 헌금을 하는데 그것들도 우리가 아까워서는 안 되고 우리가 하늘에 저축하는 것입니다. អញ្ចឹងអ្វីដែលយើងបានថ្វាយទៅកាន់ផងព្រះជាម្ចាស់ដូចជាការដែលយើងមកថ្វាយបង្គំក៏ដូចជាការដែលយើងថ្វាយនៅដង្វាយដល់ផងព្រះជាម្ចាស់សូមឲ្យយើងមានគុំមានការស្ដាយនោះឡើយ 예, 마태복음 6장 20절 សូម 말씀. ឲ្យយើងបានអានព្រះគម្ពីរត្រូវប្រមូលទ្រព្យសម្បត្តិទុកសម្រាប់ខ្លួននៅឯស្ថានសួគ៌វិញដែលជាកន្លែងមានកន្លាលើជ្រះស៊ីបំផ្លាញឡើយក៏គ្មានចោលទម្លុះឬប្លន់ដែរ 아멘. 여러분 은행에 저금할 때 막 돈이 아까워요? 아니죠. អញ្ចឹងនៅពេលដែលយើងដាក់លុយទៅកាន់ធនាគារយើងអត់ស្ដាយទេត្រូវទេ 그 뜻이 우리가 하나님께 헌금하는 것을 아까워하지 마십시오. អញ្ចឹងដូច្នេះហើយសូមកុំឲ្យយើងស្ដាយនៅពេលដែលយើងដាក់លុយជាមួយនឹងផងព្រះជាម្ចាស់នៅឯស្ថានសួគ៌ 때로는 은행은 파산해서 우리가 돈을 돌려받지 못할 때가 있지만 하나님의 나라는 정말 안전합니다. អញ្ចឹងពេលខ្លះលុយយើងអាចនឹងមិនអាចទៅវល់មកវិញពីធនាគារបានក៏ប៉ុន្តែព្រះជាម្ចាស់លុយដែលយើងបានដាក់នៅធនាគាររបស់ផងព្រះជាម្ចាស់គឺពិតជាមានសុវត្ថិភាពសម្រាប់យើងរាល់គ្នា 자, 오늘 말씀을 이제 마무리합니다. អញ្ចឹងសូមឲ្យយើងសង្ខេបព្រះបន្ទូលយើងហើយ 저는 저와 여러분이 이 땅만 바라보고 사는 영적인 소경이 되지 않기를 바랍니다. អញ្ចឹងសូមឲ្យយើងបានសូមឲ្យខ្ញុំឲ្យចង់ឲ្យបងប្អូនរាល់គ្នាសូមកុំឲ្យសម្លឹងមើលទៅលើទ្រព្យសម្បត្តិដែលនៅលើលោកីនោះអី 여러분 우리 눈에는 지금 당장 보이지 않지만 우리가 영적인 눈을 가지고 우리가 바라볼 줄 알아야 합니다. សូមកុំឲ្យយើងបានមើលនៅក្នុងផ្នែកដែលយើងមើលឃើញនៅក្នុងលោកីនេះប៉ុន្តែសូមឲ្យយើងបានចេះប្រើផ្នែកព្រលឹងវិញ្ញាណរបស់យើង 우리가 성경을 읽을 때에도 그냥 글자만 바라보는 것이 아니라 그 속에 담긴 하나님의 뜻을 발견해야 되죠. ដោយពេលដែលយើងអានព្រះគម្ពីរផងដែរនៅពេលដែលយើងអានព្រះគម្ពីរសូមកុំឲ្យយើងអានតែអក្សរប៉ុន្តែសូមឲ្យយើងអានពីបំណងបតីរបស់ផងព្រះ 지금 코로나 바이러스 지금 팬데믹이 왔는데 우리가 그냥 보여지는 현상만 바라봐서는 안 됩니다. អញ្ចឹងដល់ពេលដែលយើងឃើញថាបញ្ហាជាច្រើននៅលើលោកីនេះដូចជាបញ្ហាជំងឺឆ្លង COVID អីក៏ដោយប៉ុន្តែសូមកុំឲ្យយើងបានមើលសម្លឹងទៅតែជាបញ្ហានោះឡើយ 마태복음 24장에 예수님께서 전염병에 대한 예언의 말씀을 하셨었죠. ព្រោះនៅក្នុងព្រះគម្ពីរព្រះអង្គក៏បានបង្ហាញថានឹងមានជំងឺសំរោគកើតឡើង 그러나 우리가 그냥 그렇구나 그것이 아니라 아브라함이 소돔과 고모를 위해서 기도했던 것처럼 우리도 이 땅을 위해서 기도해야 합니다. ជានៅក្នុងព្រះគម្ពីរបានបង្ហាញថានឹងមានជំងឺកើតឡើងប៉ុន្តែដោយយើងសូមឲ្យយើងបាននឹកចាំអំពីអាប់រ៉ាហាំដែលគាត់បានអធិដ្ឋានសម្រាប់ទីក្រុងសូដុមដែលទៅព្រះអង្គបំផ្លាញនោះតែដែលអាប់រ៉ាហាំបានអធិដ្ឋានទាមទារឲ្យទីក្រុងសូដុមនោះបានរស់ឡើងវិញ 여러분 우리도 세상 사람들처럼 이 땅에 살아가고 있지만 우리는 하나님의 자녀로서 영적인 눈을 뜨고 영적인 시각으로 이 땅을 바라봐야 합니다. យើងរស់នៅលើលោកីនេះដូចជាមនុស្សទូទៅដែរដែលមិនជឿដែរក៏ប៉ុន្តែសូមឲ្យយើងបានប្រើភ្នែកបានយើងឲ្យយើងចេះប្រើភ្នែកសម្លឹងមើលទៅឯខាងព្រលឹងវិញ្ញាណ 여러분 우리 살아가면서 어려운 일이 생길 수 있는데 그때에도
하나님을 원망하지 말고 하나님께서 왜 나에게 이런 상황을 주셨나 영적인 눈으로 바라봐야 합니다. អញ្ចឹងបើសិនបើយើងរស់នៅក្នុងជីវិតលើផែនដីនេះហើយយើងជួបការលំបាកសូមឲ្យកុំឲ្យយើងបានបន្ទោសទៅកាន់ផងព្រះជាម្ចាស់តែសូមឲ្យយើងបានបើកភ្នែកឲ្យព្រលឹងវិញ្ញាណហើយនឹងសួរទៅកាន់ផងព្រះជាម្ចាស់វិញ 하나님께서 나에게 어떤 교훈을 주시려고 하시는가? ហើយព្រះអង្គទ្រង់អាចនឹងអប់រំក៏ដូចជាប្រដៅដល់យើងនៅក្នុងចំណុចណាមួយ 하나님께서 나에게 원하시는 게 뭐지? ហើយព្រះអង្គតើទ្រង់ចង់បានអ្វីពីខ្ញុំ 아, 하나님은 약속하신 것을 꼭 지키시는 신실한 분이셨지. ហើយព្រះអង្គជាព្រះទ្រង់បានគោរពនៅព្រះបន្ទូលសន្យារបស់ផងទ្រង់ 그래, 하나님께서는 성경 말씀에 약속하신 것을 꼭 지켜주실 거야. អញ្ចឹងព្រះអង្គម្ចាស់ទ្រង់នឹងគោរពទ្រង់នឹងរក្សានៅព្រះបន្ទូលសន្យាដែលទ្រង់បានសម្ដែងនៅក្នុងព្រះគម្ពីរ 아, 지금 내가 모든 일들이 너무 힘들고 너무 어렵지만 잘 되지 않지만 ព្រោះបើទោះជារាល់ថ្ងៃនេះរឿងរ៉ាវជាច្រើនក៏ដូចជាការងារជាច្រើនដែលវាមិនអាចនឹងប្រសើរឡើង 그래, 나의 소망은 이 땅에 있지 않고 바로 저 하늘나라에 있지. ក៏ប៉ុន្តែទោះបីជាជីវិតខ្ញុំមិនមានសង្ឃឹមនៅលើផែនដីនេះក៏ប៉ុន្តែនឹងមានសង្ឃឹមនៅឯឋានសួគ៌ផងដែរ 여러분, 세상 사람들의 인생의 주인공은 다 각자 자기 자신입니다. នៅក្នុងលោកីយ៍នេះមនុស្សជាច្រើនដែលគេជាម្ចាស់នៃជីវិតផ្ទាល់ខ្លួនរបស់គេ 그러나 우리 그리스도인들은 우리 인생의 주인이 자기 자신이 아닌 예수 그리스도가 되어야 합니다. ក៏ប៉ុន្តែនៅពេលដែលយើងជាគ្រីស្ទបរិស័ទយើងជាកូនរបស់ព្រះយើងមិនមែនជាម្ចាស់នៃជីវិតរបស់យើងទេប៉ុន្តែព្រះយេស៊ូវគ្រីស្ទទ្រង់ជាម្ចាស់នៃយើងរាល់គ្នា 여러분, 우리가 우리 삶의 주인공으로 오신 예수 그리스도를 믿고 또 주님과 항상 동행하면서 우리가 하나님께서 약속하신 그 복을 누리시는 저 여러분 되기를 예수님의 이름으로 축복합니다. ហើយសូមប្រទានពរនៅក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទសម្រាប់បងប្អូនរាល់គ្នាឲ្យបងប្អូនរាល់គ្នាបានមានជីវិតមួយដែលពេញទៅដោយជីវិតមួយដែលរស់នៅដោយព្រះពរដំណើរជាមួយនឹងផងព្រះយេស៊ូវគ្រីស្ទហើយយកព្រះយេស៊ូវគ្រីស្ទជាម្ចាស់នៃជីវិតបងប្អូនទាំងអស់គ្នា 아멘. 기도하겠습니다. សូមឲ្យយើងបានអធិដ្ឋានជាមួយនឹងគ្នា 우리는 이 세상의 축복과 또 하늘나라의 축복 중에서 어느 것을 선택하고 싶어 합니까? តែពួកយើងទាំងអស់គ្នានឹងជ្រើសរើសរកជីវិតព្រះពរដែលនៅលើលោកីយ៍នេះឬមួយក៏ព្រះពរដែលនៅរស់នៅក្នុងផងនគរស្ថានសួគ៌ 대부분의 사람들은 이 땅의 복만 바라보면서 살아가고 있습니다. មនុស្សជាច្រើនពួកគេកំពុងតែរស់នៅដែលមើលឃើញព្រះពរដែលមើលឃើញនូវភាពល្អជាច្រើនដែលនៅក្នុងលោកីយ៍នេះ 그래서 많은 사람들이 하나님을 믿지도 않고 성경 말씀을 가까이 하지도 않으며 양심을 버리고 살아가고 있습니다. ដូច្នេះហើយដែលមានមនុស្សជាច្រើនដែលពួកគេបានកំពុងតែបោះបង់ចោលនៅសេចក្តីជំនឿដែលពួកគេបោះបង់ចោលនៅភាពជិតស្និទ្ធជាមួយនឹងផងព្រះជាម្ចាស់ 그러나 하나님의 존재를 믿는 저와 여러분들은 하나님의 그 약속의 말씀을 붙잡아야 합니다. តែប៉ុន្តែសូមឲ្យយើងរាល់គ្នាបានចងចាំហើយនឹងកាន់ភ្ជាប់ជាមួយនឹងព្រះបន្ទូលសន្យារបស់ផងព្រះជាម្ចាស់ 우리의 진정한 보호자 되시는 하나님을 의지해야 합니다. សូមឲ្យយើងបានរាល់គ្នាបានដើរតាមនៅព្រះបន្ទូលរបស់ផងដើរតាមព្រះដែលទ្រង់បានថែរក្សាដល់កូនរាល់គ្នា 하나님께서는 그 약속하신 것을 신실하게 지켜주시는 분이십니다. ហើយព្រះអង្គម្ចាស់ទ្រង់គឺជាព្រះដែលតែងតែថែរក្សាហើយដោយសេចក្តីយុត្តិធម៌និងស្មោះត្រង់ទៅលើព្រះបន្ទូលសន្យារបស់ផងទ្រង់ 비록 우리가 이 땅에서는 많은 것들을 소유하지 못했어도 បើទោះជានៅក្នុងលោកីយ៍នេះដែលយើងមិនអាចនឹងមានទ្រព្យសម្បត្តិដ៏ហូរហៀរក៏ដោយ 다른 사람들이 우리를 볼 때 별 볼 일 없을지라도 ទោះបីជាមនុស្សជាច្រើនដែលគេអាចនឹងមើលមកយើងរកគ្នាថាមិនមានអ្វីសោះក៏ដោយ 하나님께서는 우리를 참된 구원의 길로 인도하여 주십니다. ក៏ប៉ុន្តែព្រះអង្គម្ចាស់ទ្រង់បានកំពុងតែដឹកនាំកូនរបស់គ្នាទៅកាន់ផ្លូវមួយដែលពេញដោយសេចក្តីសង្គ្រោះ 하나님께서 우리에게 진정한 평안과 행복과 감사를 깨닫게 해주십니다. ហើយសូមទ្រង់គឺជាព្រះទ្រង់បានដាស់រំលឹកឲ្យកូនរបស់គ្នាបានដឹងអំពីសេចក្តីសុខសាន្តដឹងអំពីការអបអរគុណដឹងអំពីការភ្ញាក់រំលឹកជាមួយនឹងផងទ្រង់ 하나님 우리가 살아가면서 우리에게 나쁜 일이 생기든지 아니면 다른 사람들에게만 좋은 일이 생기든지 오직 하나님의 말씀을 붙잡고 하나님과 동행하게 하옵소서. ហើយបិតាសូមទ្រង់ដោយព្រះបានដឹកនាំផងកូនរបស់គ្នាហើយកូនរបស់គ្នាបានគង់នៅជាមួយនឹងផងទ្រង់ហើយកូនរបស់គ្នាបានជាមនុស្សដែលរស់នៅជាមួយនឹងផងទ្រង់ផងដែរ 하나님께서 우리에게 참되고 영원한 복을 허락하여 주옵소서. ហើយសូមទ្រង់ដោយព្រះបានប្រទាននូវព្រះពរដល់កូនរបស់គ្នា 이 시간 감사한 마음으로 하나님께 헌금을 드립니다. ហើយថ្ងៃនេះផងដែរកូនរបស់គ្នាបានមានព្រះបាននឹងត្រៀមនៅដង្វាយដើម្បីនឹងអរព្រះគុណទ្រង់ 하나님 우리의 마음과 정성을 주님 헌금을 기뻐 받아 주시옵소서. សូមទ្រង់ទទួលយកនៅទឹកដួងចិត្តនៃកូនរបស់គ្នា 하나님 우리 삶에 필요한 것들 우리 주님께서 다 알고 계십니다. ហើយបិតាហើយកូនរបស់គ្នាទ្រង់បានជាព្រះបានដឹងគ្រប់ទាំងតម្រូវការនៃកូនរបស់គ្នា 하나님 우리 사랑하는 우리 캄보디아 형제자매들 기도할 때 하나님 응답하여 주시고 នៅពេលដែលបងប្អូនកម្ពុជាដែលពេញទៅដោយសេចក្តីស្រឡាញ់របស់កូនរបស់គ្នា
អធិដ្ឋានសំទោសនៃព្រះបានសម្ដាប់ហើយនឹងឆ្លើយតបនឹងការអធិដ្ឋាន 우리가 매일매일 살아계신 하나님을 경험하며 살게 하옵소서. ហើយសូមឲ្យកូនរបស់ខ្ញុំដកពិសោធន៍ជាមួយនឹងផងក្នុងជីវិតរាល់ថ្ងៃ 드려진 헌금이 하나님 나라를 위해 꼭 필요한 곳에 귀하게 잘 사용되어지게 하옵소서. ត្រង់នៅព្រះប្រាជ្ញានឹងបាយតាមអំណងបាត់ទីបងប្អូនត្រង់ 감사드리며 예수님의 이름으로 អរ 기도합니다. គុណកូនអធិដ្ឋានក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទ 아멘. 예, 이 시간 우리 준비한 예물 하나님께 헌금하겠습니다. 천번을 불러봐도 내 눈에 눈물이 멈추지 않는 것은 십자가의 그 사랑 나를 살리려 지신 그 십자가 모든 물과 피 나의 더러운 죄 씻으셨네 나를 향한 그 사랑 생명을 내어주사 영원한 생명을 내게 주심을 감사해 천번을 불러도 내 눈에는 눈물이 멈추지 않은 것은 십자가의 그 사랑 나를 살리려 나를 보자 버리신 나를 사랑하신 분 그분이 예수요 천번을 불러봐도 내 눈에 눈물이 멈추지 않는 것은 십자가의 그 사랑 나를 살리려 지신 그 십자가 모든 물과 피 나의 더러운 죄 씻으셨네 나를 향한 그 사랑 생명을 내어주사 영원한 생명을 내게 주심을 감사해 천번을 불러도 내 눈에는 눈물이 멈추지 않는 것은 십자가의 그 사랑 나를 살리려 나를 보자 버리신 나를 사랑하신 분 그분이 예수요 천번을 불러도 내 눈에는 눈물이 멈추지 않는 것은 십자가의 그 사랑 나를 살리려 나를 보자 버리신 나를 사랑하신 분 그분이 예수요 나를 사랑하신 분 그분이 예수요 아멘. 예, 부장지 지사님은 최영도 지사님 그대로인데 원종현 지사님이 1년 동안 대신 좀 도와주고 계십니다. 지사 혹시 하실 말씀 있으실까요? 예, 없으시고. 네, 우리 박 지사님, 양현 지사님 도와주셔서 감사합니다. 반갑습니다. 예, 회계로 더 잘 섬겨주셔서 너무 감사드리고요. 회계를 많이. 번개선을 잘 해주시면 됩니다.
예, 감사하고요. 우리 이 시간 예, 한 번 더 넘기시면 주기도문하고 예배를 마치도록 សូម 하겠습니다. ចឹងសូមឲ្យយើងបានអានសេចក្តីអធិដ្ឋានព្រះជាម្ចាស់ជាមួយគ្នាដើម្បីបញ្ចប់ការប្រគំនៅថ្ងៃនេះអោព្រះបរមបិតាដែលយើងខ្ញុំនៅអាសាសួរអើយសូមឲ្យព្រះនាមទ្រង់បានបរិសុទ្ធឡើងសូមឲ្យរាជទ្រង់បានឆាប់មកដល់សូមឲ្យព្រះハរតីទ្រង់បានសម្រេចនៅផែនដីដូចនៅស្ថានសួគ៌ដែរសូមប្រទានអាហារដែលយើងខ្ញុំត្រូវការនៅថ្ងៃនេះសូមអត់ទោសសេចក្តីកំហុសរបស់យើងខ្ញុំដូចជាយើងខ្ញុំបានអត់ទោសដល់អ្នកដែលធ្វើខុសនឹងយើងខ្ញុំដែរសូមគំនុំយើងខ្ញុំទៅក្នុងសេចក្តីល្បួងឡើយតែសូមប្រោសយើងខ្ញុំបានរួចពីសេចក្តីអាក្រក់វិញបរិយាព្រះជាស្ដានិងសេរីល្អជារបស់ផងទ្រង់នៅអស់កលជានិច្ចអាមែន 여러분 반갑고 다음 주에 또 만나도록 하겠습니다. 바이바이.